អ៊ីចឹងដល់ណាយើងចង់គប់គ្រងចិត្តបានតោះតាយើងច្បាស់អំពីអឺខួរក្បាលនៅបេះដូងហើយអ្វីដែលចាប់អរំជាទូទៅនៅក្នុងការរៀនសតសបឯបយ៉ាងគេន້ອງនេះបដោតទៅលើតាខួរក្បាលនេះហើយដល់ពេលអញ្ចឹងគេទុកបេះដូងចោលហើយដល់ពេលទុកបេះដូងចោលគេព្រិចចាប់អរំថាអឺបេះដូងអឺយើងនិយាយពីបេះដូងនៅខួរក្បាលដូចកូនព្រោះអញ្ចឹងមួយកូនប្រុសមួយទីកូនស្រីស្រាប់តាយើងន້ອງនេះគិតទៅរឿងកូនប្រុស អឺដោយរបៀបថាដោយប្របិននៃជនចិត្តចិនអញ្ចឹងតែគេឲ្យតម្លៃលើកូនប្រុសគេនរនេះគឺតែកូនប្រុសដល់ពេលគិតកូនប្រុសយូរយូរទៅកូនស្រីអឺប៉ះពោះអារម្មណ៍អញ្ចឹងហើយកន្លែងហ្នឹងទៅធ្វើឲ្យមានឲ្យមានបញ្ហាបើយើងនិយាយពីផ្លូវចិត្តសូមតែថែមសម្លេងតិចលោកគ្រូបាទសូមថែមលើយឺនឹងតិចបាទជាសិស្សបាទបើយើងនិយាយពីផ្លូវចិត្តគឺតាក់តងទៅនឹងបេះដូងហើយនឹងខួរក្បាលហ្នឹងអញ្ចឹងហើយបានកាលណាបេះដូងនឹងខួរក្បាលយើងហ្នឹងសងតងគ្នាត្រូវគ្នា គ <laughs> uh, <.APPLAUSE��ns> <laughs> uh, ឺអ uh, um, so <ab hospice noise> ឺប៉ុន្តែតទមានអាហារបងមួយកាហ្វឹកហាត់ដែរអញ្ចឹងផ្លូវចិត្តយើងរងមមអញ្ចឹងហើយបុគ្គលណាដែលមានបេះដូងនឹងខួរក្បាលសំតងគ្នាគឺសក្តានុពលខ្លាំងបំផុតហើយមួយទៀតអឺបេះដូងនឹងខួរក្បាលក៏អាចងាយនឹងឆ្លោះគ្នាដែរអញ្ចឹងកាលណាឆ្លោះគ្នាហើយផ្លូវចិត្តយើងទន់សោយហើយអញ្ចឹងហើយបានអ្នកខ្លះពេលទៅសួរនងគាត់តើថាហ៎ងៃគាត់គាត់ដឹងថាបេះដូងខ្លួនឯងមិនឯងខួរក្បាលខ្លួនឯងមិនឯង គឺជាទូទៅគឺគាត់ថាឆ្លោះគ្នាវាយគ្នាលហ োন អញ្ចឹងហើយកាលណាមានទំនោរហើយអញ្ចឹងមនុស្សយើងពេលដែលយើងទៅឆ្លោះជាមួយអ្នកក្រៅមុនទៅឆ្លោះជាមួយអ្នកក្រៅយើងឆ្លោះជាមួយខ្លួនឯងហើយមានន័យថាម៉េចនៅក្នុងចិត្តយើងបេះដូងនឹងខุกបាក់ឆ្លោះគ្នាហើយអញ្ចឹងហើយបានដល់ពេលអញ្ចឹងហើយបានពេលដែលយើងចង់ដល់ស្រ័យទំនោរហើយមកថាទំនាក់ទំនើនៅក្នុងខ្លួនសារអញ្ចឹងអញ្ចឹងបើសិនជាខ្លួនយើងអឺ យើងមានបះតង្កិចគ្នាតាមពិតមុននឹងឈានទៅបះតង្កិចគ្នាក្នុងខ្លួនយើងម្នាក់ម្នាក់ហ្នឹងក៏យើងមានទំនាស់នៅក្នុងចិត្តហើយឲ្យមាននេថាមិនបេះដូងនិងខួរក្បាលឈ្លោះគ្នាហើយជាធម្មតាបើយើងនិយាយអំពីបេះដូងនិយាយរឿងគ្រោះដោយសារអីទី1គឺគឺជាទូទៅគេនាំគ្នាឲ្យតម្លៃខ្លាំងទៅលើខួរក្បាលហ៎ហើយពាក់ព័ន្ធទៅនឹងពាក្យចាមអារាមទៀតថាបេះដូងអន់ណាស់គុំធ្វើអីគុំប្របេះដូងឲ្យសោះណ៎ធុបេះដូងទុនច្រៃ បូតពីចាមរាមពីព្រោះអីខួរក្បាលក៏មានបញ្ញាពីខោទៅខ្លាំងបេះដូងក៏មានបញ្ញាពីខោទៅខ្លាំងអ្នកដែលទុនជាអីប្រើអារម្មណ៍គឺអ្នកដែលមានបញ្ញាបេះដូងសោយហើយមួយទៀតគឺជាទូទៅអ្នកដែលអញ្ចឹងគឺចរន្តតែខួរក្បាលចាប់ចោងប្រខាំងបេះដូងຕົកហើយអញ្ចឹងចុះបញ្ចប់ទៅຫມိတ်អឺខ្លួនគាត់គឺរហូតសុខអត់បានទេអញ្ចឹងកាលនេះនេះជារឿងមួយដែលត្រូវចាប់អារម្មណ៍ហើយអញ្ចឹងសួរថាតើ ធ្វើម៉េចដើម្បីកុំឲ្យបេះដូងនឹងខូចបាក់ឆ្លួគ្នាបើយើងនិយាយអំពីបេះដូងមនុស្សយើងណាអឺដូចបាក់សៃអញ្ចឹងហូបតមកកែទេមានន័យថាយើងចង់ឲ្យដាក់លវះនឹងច្រើនប៉ុណ្ណាក៏ក៏បាក់សៃអត់ចេះវិិចដែរហូបតមកកែហើយដល់ពេលអញ្ចឹងបេះដូងសុំតមករស់ហេក៏ប៉ុន្តែជាធម្មតាច្រើនតែម្ចាស់អត់យល់ច្រើនតែម្ចាស់មើលស្រាបេះដូងទៅច្រើនតែចាប់ចូលមកក្រាំង ធ្វើអីគេនាំគ្នាថាបេះដូងអនធ្វើអីដល់ប្រើបេះដូងទុនសោយធ្វើអីប្រើបេះដូងមានន័យថាគេគ្លោកបានប៉ុន្តែតាមពិតអាវ៉ៃនេះខ្ញុំចង់ជម្រាបជូននៅពេលដែលយើងមានបញ្ញាបេះដូងខ្លាំងណាគឺយើងមួយមខ្លាំងណាហើយបើសិនជាបញ្ញានេះបេះដូងសោយណាអឺបេះដូងមានទួលនទីមួយទៀតគឺគឺរៀបមឺនៅមើមើចាត់មឺនៅអញ្ចឹងនៅពេលដែលបេះដូងទទួលបានអាហារគ្រប់គ្រាន់ ពក hat បានល្អគឺយើងមើលចិត្តមើលចិត្តកូនចៅមើលចិត្តក្នុងគ្រួសារយើងនឹងបានល្អថាយ៉ាងម៉េចយ៉ាងម៉េចហើយយើងត្រូវឆ្លោយតបយ៉ាងម៉េចដើម្បីឲ្យត្រូវតឹងតឹងដំណើរការគេហើយដល់ពេលអញ្ចឹងសួរថាអឺដោះស្រ័យចំលួឬវាមបេះដូងនឹងខួរក្បាលដោះស្រ័យយ៉ាងម៉េចហោផ្ដោះសេរីភាពឲ្យបេះដូងទៅពីព្រោះអីបេះដូងដូចសេះអញ្ចឹងហើយខួរក្បាលដូចរទេះហើយដល់ពេលអញ្ចឹងទៅ បើសិនជាយើងអត់ឲ្យសេសស៊ីស្មៅផងសូថាតើសេះនឹងអស់តែកើតអត់អស់អត់កើតទេហើយចឹងជាតூទៅមនុស្សងងគ្នាគេងងគេបដោតទៅលើតាខួរក្បាលទៅបេះដូងចាល់គឺគឺមានបញ្ហាហើយយូយូទៅគឺអស់ចាល់ហើយមានន័យថាម៉េចប្រឹងយូយូទៅចាប់ដ้ามចាប់ដ้ามមានអារម្មណ៍ឆ្ងល់ហូនឯងសួរខ្លួនឯងពីពួកអីយូយូទៅទៅមុខលែងរួចអញ្ចឹងកាលនេះត្រូវចាប់អារម្មណ៍ធននឹងដែរថា កាលណាយើងនិយាយអំពីបេះដូងគឺយើងត្រូវតែច្បាស់បេះដូងហើយនិងខួរក្បាលអញ្ចឹងយើងអាចឆ្លោះវិញចាំងខ្លួនយើងមើលថាមកដល់រាល់ថ្ងៃនេះបេះដូងហើយនិងខួរក្បាលយើងយ៉ាងម៉េចឧទាហរណ៍ថាតើតូនតើនឹងកាលណាយើងនិយាយអំពីបេះដូងវាសំដៅលើអីគឺពាក់ព័ន្ធទៅនឹងក្តីស្រឡាញ់ដល់ពេលកាលណាយើងនិយាយពីខួរក្បាលពាក់ព័ន្ធនឹងអីដូចថ្ងៃនេះអញ្ចឹងមានន័យថា ਲੋ ស្រីដែលជាម្ចាស់អាជីវកម្មចូលរួមនៅក្នុងសិក្ខាសាលាយើងអញ្ចឹងការរៀនសូត្រគឺជានឹងខួរក្បាល អញ្ចឹងបើយើងនិយាយពីខួរក្បាលមានថាម៉េចរៀនមានចំណេះមានចំណាញធ្វើការងារឬមួយកោធ្វើចំណួយដើម្បីអីលុយអញ្ចឹងបើយើងនិយាយពីកញ្ចប់នៃខួរក្បាលគឺប៉ុណ្្នឹងអញ្ចឹងហើយបានជាទូទៅបើយើងមើលមើលឈុំចាំងខ្លួនយើងម្នាក់ម្នាក់ពីបលឹមតបលប់យើងរវល់រឿងអីខ្លាំងជាងគេមានន័យថាព្រោះយើងជាម្ចាស់ជីវកម្មអ្នកខ្លះធ្វើការដល់មួយថ្ងៃ4ដប់ម៉ោងឬមួយ5ដប់ម៉ោងអ ពីព្រោះយើងជាជាជីវកម្មមិនហ្នឹងធ្វើការងារដូចគេតិចមក8ម៉ោង8ម៉ោងរហូត10ម៉ោងដូចគេទេក៏ប៉ុន្តែដល់ពេលចឹងអ្វីដែលផ្ដោតនឹងផ្ដោតលើអីគឺផ្ដោតលើតែខួរក្បាលទេក៏ប៉ុន្តែយើងព្រិចចាប់អារម្មណ៍ថាចំណែកមួយទៀតដែលផ្លូវចិត្តគឺមានបេះដូងពីព្រោះកំឡាំងចិត្តគឺថត់ទៅលើបេះដូងបើយើងនិយាយអំពីពាក់ព័ន្ធទៅនឹងផ្នែកផ្លូវចិត្តណានៅក្នុងបារបតកូវីដនេះយើងមើលយើងមើលខ្លួនយើងណាផ្លូវចិត្តរបស់យើងវាមានវាគេហៅថា អើកន្លែងដែលវាទៅនៅណាវាមាន3ចំណុចសំខាន់ទី1គឺបច្ចុប្បន្នភាពទី2អតីតកាលទី3អនាគតកាលអញ្ចឹងយើងត្រូវដឹងត្រូវចាប់អារម្មណ៍ថាបើសិនជាផ្លូវចិត្តយើងទៅនោះនៅក្នុងអតីតកាលតើយើងប្រชมអីកាលណាយើងនោះនៅក្នុងអតីតកាលអ្វីដែលប្រชมគឺជំងឺធ្លាក់ចិត្តហើយគឺបន្ទោសខ្លួនឯងហើយណាខ្ញុំឧទាហរណ៍មួយអូមកថាយើងយើងយើងភ្លេចចាប់អារម្មណ៍ អឺអត់តាក់តងតទៅនឹងយកបានត្រៀមខ្លួនប្រតិបត្តិតទៅនឹងបញ្ហាកូវីដអីយ៉ាងស្រាប់ពេលហ្នឹងយើងខាត់បងច្រើនអញ្ចឹងនៅពេលដែលយើងខាត់បងមានថាលុយទៅបាត់ហើយកាលណាលុយទៅបាត់អអ្វីដែលទៅបាត់ហ្នឹងគឺជាអតីតកាលហើយដល់ពេលអញ្ចឹងខ្លួនយើងមិនស្ដាយលុយព្រោះលុយយើងខំរហូតញើជារបស់យើងអញ្ចឹងអអ្វីដែលជាបញ្ហាប្រទូខ្លួនឯងសែតតែឆាក់ទឹកចិត្តតែអញ្ចឹងចុះតាក់តងតទៅនឹងអឺអនាគតវិញ សុខតតាពេលដែលផ្លូវចិត្តយើងតាក់ទងទៅនឹងអនាគតតើវាម៉េចផ្លូវចិត្តយើងតាក់ទងទៅនឹងអនាគតគឺខ្លួនយើងនឹងប្រឈមទៅនឹងជំងឺថប់អារម្មណ៍ណាហើយមួយទៀតគឺតាក់ទងទៅនឹងរូបកោការការព្រួយចិត្តអញ្ចឹងហើយបានអ្វីដែលសំខាន់មែនតើសុខតតាយើងធ្វើម៉េចដើម្បីទាញចិត្តយើងមកឲ្យបច្ចុប្បន្នភាពហ្នឹងប៉ុន្តែពេលទៅមកដល់បច្ចុប្បន្នភាពនេះប្រឈមបញ្ហាមួយទៀតពីព្រោះអីកូវីដនៅតែកំពុងវាលុកតា អញ្ចឹងកន្លែងគោបញ្ញាក៏បន្តែទូជាមួយជំរឺះដែលដែលប្រសើរគឺមានតែបច្ចប្បន្នភាពទេដល់ពេលអញ្ចឹងសូថាតាអអ្វីដែលអាចទាញយើងមកក្នុងបច្ចប្បន្នភាពបានគឺវាពាក់ព័ន្ធនឹងកម្លាំងចិត្តអញ្ចឹងហើយបានសូថាតាខ្លួនយើងរាល់ថ្ងៃនេះកម្លាំងចិត្តយើងមានកម្រិតណាអញ្ចឹងបើយើងនិយាយអំពីកម្លាំងចិត្តដែរវាមានប្រភពរបស់វាកម្លាំងចិត្តប្រភពវាមាន3ប្រភពទី1គឺពាក់ព័ន្ធទៅនឹងសេចក្តីស្រឡាញ់ ទីពេកគឺក្តីសង្ឃឹមទី3គឺក្តីជឿចាប់អញ្ចឹងហើយបានតាក់ទងតំណផ្នែកចិត្តសាសយើងដឹងហើយក្តីជឿចាប់គាត់ជាកម្លាំងចិត្តមួយដែរអញ្ចឹងហើយបានមនុស្សច្រើនណាស់គាត់ប្រព្រឹត្តតែក្តីជឿចាប់ពេលដីសាអីបានអញ្ចឹងពីព្រោះពីមូនមកគាត់ធ្លាប់បើវ៉ាណ៎ដល់ពេលគាត់ធ្លាប់បើវ៉ាគាត់គាត់គាត់ទទួលរងការការមើលស្រាលណ៎ការមិនអោយតម្លៃអីអញ្ចឹងទៅគាត់គាត់ព្យាយាមចង់ចេញផុតពីបញ្ហាហ្នឹងអញ្ចឹងគាត់ជឿចិត្តណាស់ គាត់ខំចិត្តណាស់អញ្ចឹងគាត់យកការឈឺចាប់ហ្នឹងធ្វើជាកម្លាំងចិត្តគោប៉ុន្តែអ្វីដែលសំខាន់មែនទែនត្រូវដឹងដែរថាកម្លាំងចិត្តក្តីឈឺចាប់វាជាកម្លាំងចិត្តអវិជ្ជមានយើងអាចប្រើប្រាស់វាជាតរោភៈជោគជ័យប៉ុន្តែបើយើងនិយាយអំពីសេចក្តីសុខហ្នឹងអត់មានសេចក្តីសុខទេពីព្រោះអីសេចក្តីសុខរបស់មនុស្សយើងគឺធត់នៅលើកម្លាំងចិត្តវិជ្ជមានមិនមែនធត់នៅលើកម្លាំងចិត្តអវិជ្ជមានទេ អញ្ចឹងសួរថាអញ្ចឹងយើងធ្វើម៉េចបើសិនយើងខ្លួនយើងវិមុនមកយើងប្រើប្រាស់តើកម្លាំងចិត្តអវិជ្ជាមានគឺក្តីជាចាប់ហ្នឹងគឺយើងត្រូវការរៀនសូត្របំលែងវាពីពីអវិជ្ជាមកមកវិជ្ជាមានអញ្ចឹងហើយបាននៅក្នុងផ្នែកចិត្តសាស្ត្រវាមានវិធីនៅក្នុងការបំលែងវាអញ្ចឹងហើយបានអអ្វីដែលសង្ខាមែនតើនោះពាក់ព័ន្ធតឹងកម្លាំងចិត្តវិជ្ជាមានគឺក្តីស្រឡាញ់ហើយនឹងក្តីសង្ឃឹមហើយអអ្វីដែលខ្លាំងមែនតើនោះគឺពាក់ព័ន្ធតឹងក្តីស្រឡាញ់ អញ្ចឹងយើងសួរខ្លួនឯងមើលតើរាល់ថ្ងៃនេះយើងទទួលបានក្តីសុឡាញ់ដែរឬទេរឿងធំទី1គឺពាក់ព័ន្ធទៅក្នុងផ្ទះយើងតែម្ដងណាអស់មកថាយើងជាស្វាមីតើយើងទទួលបានក្តីសុឡាញ់ពីភរិយាដែរឬទេយើងទទួលបានក្តីសុឡាញ់ពីកូនដែរឬទេយើងទទួលបានក្តីសុឡាញ់ពីឪពុកម្ដាយបកើតឪពុកម្ដាយគម្លេឆាច់ផ្លៃដែរឬទេអញ្ចឹងបើយើងជាភរិយាវិញតើយើងទទួលបានក្តីសុឡាញ់ពីស្វាមីដែរឬទេ ណ៎អញ្ចឹងហើយបានជាទូទៅជម្រើតែមានបញ្ហានៅពេលដែលយើងរៀបការយូជាបោតពិសោតអ្នកខ្លះរៀបការយូទៅអារម្មណ៍ស្រឡាញ់នឹងបាត់បងហើយហើយតេណត្នោនឹងប្រែคลายទៅជាមិនខ្វិញអ្នកខ្លះយូយូទៅដោយពួកម៉ាកណ៎អ្នកខ្លះយូយូទៅដោយបងប្អូនបកកើតអញ្ចឹងណ៎ជីវិតដៃពូនរបស់គាត់នឹងអ្នកខ្លះយូយូទៅដោយអ្នកចិត្តខាងមានន័យថាមិនឃើញមុខគ្នាតាមផ្លែទេ អ្នកខ្លះយូរៗទៅដូចដូចអ្នកក្រៅសតណាហើយមួយទៀតអ្នកខ្លះយូរៗទៅដូចកីឡាបដាល់មានន័យថាម៉េចកាលណាជួបមុខគ្នាគឺតែងគឺដូចដូចបដាល់អញ្ចឹងអញ្ចឹងយើងត្រូវត្រូវប្រៃខ្លាយកុំឲ្យជីវិតគ្រួសាររបស់យើងធ្លាក់ចូលទៅក្នុងបញ្ហាហ្នឹងព្រោះអីបានអញ្ចឹងព្រោះតែខ្វះក្តីស្រឡាញ់នឹងឯងមួយទៀតវាព ਿਆ ប៉ុនទៅនឹងកម្លាំងចិត្តវាព ਿਆ ប៉ុននឹងប្រភេទបុគ្គលដែរ បើយើងនិយាយអំពីកម្លាំងចិត្តមនុស្សយើងវាមាន3កម្រិតនៅពេលដែលយើងទទួលពីខ្លួនឯងវាជា basic ណាបើយើងមនុស្សយើងអត់ខុសពីទូរស័ព្ទទេវាជា basic charging អញ្ចឹងយើងផ្ដោតឲ្យខ្លួនឯងបើយើងអត់មានអីឲ្យខ្លួនឯងទេយើងអត់អាចទទួលពីគេទេវាប្រៀបដូចជាម៉ាស៊ីនបូមទឹកអញ្ចឹងយើងត្រូវការទឹកមួយអញ្ចឹងយើងត្រូវការឲ្យខ្លួនឯងបានយើងអាចទទួលពីគេបាននៅពេលដែលយើងទទួលពីគេមាន3កម្រិតកម្រិតទី1គឺ normal មានន័យថាការស័ក្សមធម្មតាអញ្ចឹងសួរថាតើប្រភេទបុគ្គលណាដែលដែលស័ក្សមធម្មតាអាចជាមិត្តភ័ក្ដិណាអាចជាបងប្អូនឪពុកម្ដាយអីហ្នឹងសហការីអីហ្នឹងហ្នឹងគឺជាប្រភេទថាអំពលផ្ដោលឲ្យយើងបានធម្មតាចុះ fast charging <Ngly> ហ្នឹងតើជាប្រភេទបុគ្គលណាបុគ្គលដែលផ្ដោលឲ្យយើង fast charging <Ngly> គឺជាវីរៈបារោះជា idol ជា hero របស់យើង អញ្ចឹងហើយបានបានអ្នកខ្លះគាត់គាត់គាត់ហេរ៉ូរបស់គាត់សតារាជមៀងគាត់ប៉ុន្តែអនុហេរ៉ូក្នុងក្តីសម័យឯងល្បោះនឹងអត់ប៉ិតទេហេរ៉ូនៅទីនេះវាតតែយើងមានការប្រស័យតាក់តងជាមួយបុគ្គលហ្នឹងហើយបុគ្គលហ្នឹងគាត់ផ្ដោកម្លាំងចិត្តឲ្យយើងអាហ្នឹងបានហៅថាជាកម្លាំងចិត្តប៉ិតប្រកបអញ្ចឹងនៅពេលដែលយើងនៅណាម្នាក់ជាអាយដលរបស់យើងឬមួយគាត់ជាហេរ៉ូរបស់យើងគឺយើងហ្នឹងទទួលបានកម្លាំងចិត្តពីបុគ្គលហ្នឹងគឺ Fast Charging ចោតតាបកលណាទៅដែលជា super fast charging ព្រោះអានេះវាថាលឿនបំផុតណាអញ្ចឹងបើយើងនិយាយអំពី fast charging គឺគូស្នេហ៍ណាបើយើងជាភយាគឺស្វាមីយើងហើយប៉ុន្តែអ្វីដែលជាការខកសង្កលឃើញអ្នកខ្លះមាននេថាមកខូចឆ្នាំសាកឆ្នាំសាកនឹងខូចបាត់ហើយណា doubt មកយប់តัวផ្លើជួនណាបាន10 20%អត់ស្មើនឹង normal charging ផង អញ្ចឹងយើងត្រូវចាប់អារម្មណ៍ត្រង់ហ្នឹងពេលដែលយើងបដហើយឲ្យឆ្នាំសាកយើងនឹងខោចណាអញ្ចឹងហើយអ្នកខ្លះក៏ថាពេលដែលគាត់ជួបមុខស្วามីគឺគឺមានកម្លាំងចិត្តសុកសុកជួបមុខស្วามីឬមួយជួបមុខភរិយាអស់លែងដហើយណាដឹងស្អីអញ្ចឹងហើយកន្លែងហ្នឹងហើយគឺគឺខាតថាអំពលហើយដោតឆ្នាំសាកអត់ចោលទៀតហើយដល់ពេលអ្នកខ្លះមិនមែនខោចមកពីឆ្នាំសាកឯងខោចមកពីថ្មណាថ្មោចិត្តបោហើយនឹងចិត្តផ្ទុះបាត់ឯណា សូហើយបានបោផ្ទុះនោះវាពាក់ព័ន្ធទៅនឹងខ្លួនយើងហ្នឹងតែយើងអឺដូចថាខួរក្បាលយើងយកទៅລະបស់ມັນល្អចាក់ចូលយកទៅទីមីចាក់ចូលយូយូទៅបញ្ហាហើយដល់ពេលបេះដោះយើងដូចគ្នាដល់ពេលអញ្ចឹងទៅទូលឡើងបានហើយអញ្ចឹងត្រូវចាប់អារម្មណ៍ថាបើមិនយកខ្លួនយើងជាស្វាមីយើងគឺជាឆ្នាំងសាក់របស់ភະຍាគឺ Super Fast Charging បើយើងជាភະຍា យឺតនិយាយឆ្នាំសាររបស់ស្វាមី super fast charging អញ្ចឹងសាកពិចារណាមើលមើលរាល់ថ្ងៃហ្នឹងណាតើយើងជាងសាក់យើងហ្នឹងនៅគុណភាពដែរទេថ្មរបស់យើងហ្នឹងនៅគុណភាពដែរទេប្រយ័ត្នអស់កណ្ណាអស់ហើយសូមជំរាបគឺចិត្តយើងហ្នឹងផ្លូវចិត្តយើងហ្នឹងអត់អាចនោះនៅក្នុងបច្ចុប្បន្នកើតតែម្ដងដោយសារអីវាប្រទីមបិទតុងហើយវាចេញផត់ឯណោះអ្នកខ្លះទៅអតតកាលបាត់ហើយណា អ្នកខ្លះនោះទៅអនាគតដឹកភ័យដឹកតព្រួយរហូតទៅអញ្ចឹងសូមជំនៀមកម្លាំងចិត្តសំខាន់ណាស់នៅពេលដែលយើងមានកម្លាំងចិត្តខ្លាំងបានយើងអាចគ្រប់គ្រងចិត្តយើងបានណាហើយដល់ពេលអញ្ចឹងសួរថាកម្លាំងចិត្តអីក្តីស្រឡាញ់និងក្តីសង្ឃឹមជាពិសេសគឺក្តីស្រឡាញ់តែម្ដងអញ្ចឹងសួរថារហងាយនេះតើយើងទៅទល់បានក្តីស្រឡាញ់នឹងដែរទេបើមិនជើយើងអត់ទៅទល់បានណាបញ្ហាហើយពីព្រោះអីអ្វីដែលខ្ញុំគាត់សម្គាល់ឃើញណា មនុស្សក្របេះដូងច្រើនណាស់មនុស្សក្របេះដូងច្រើនជាងមនុស្សមានបេះដូងណាកន្លែងហ្នឹងទៅជាបញ្ហាអញ្ចឹងហើយបានយើងត្រូវការអឺគុំឲ្យខ្លួនយើងឆ្លើយទៅជាឆ្នាំសាក់ខូចគុណភាពឆ្នាំសាក់អាយឆ្នាំសាក់ដោតមកយប់តពភ្លឺអត់បានអីគឺខ្លួនយើងឆ្លាក់ហើយត្រាក់តម្លាយហើយណាបាទអញ្ចឹងមួយទៀតនៅក្នុងពេលកាលណាបើយើងខ្លួនយើងមានកម្លាំងចិត្តខ្លាំងណាយើងទៅទទួលបានក្តីស្រឡាញ់ពេញលេងណា មានទេថាមកយើងអាចទប់ទល់ជាមួយនឹង stress ដោយសារ covid 19បានខ្ញុំត្រូវហើយពីព្រោះអីក្នុងសារភាពនេះយើងខាត់បងលួចច្រើនណាអាជីវកម្មអ្នកខ្លះគឺដួលអ្នកខ្លះគឺនៅខំបតទៅមុខទៀតបានប៉ុន្តែការខាត់បងអស់ច្រើនអញ្ចឹងវាធ្វើឲ្យខ្លួនយើងអីប្រឈមទៅនឹង stress អញ្ចឹងហើយបានតាមប៉တ်មនុស្សយើងម្នាក់ម្នាក់មកអង្គុយរៀននឹងថ្ងៃនេះបានមានទេថាអាចខ្លួនយើងមានសមត្ថភាពគ្រាន់បើក្នុងការ ຕົກតលជាមួយនឹង stress ខ្លះហើយហើយណាអញ្ចឹងមិនមែនថាខ្លួនយើងអត់មានទេបើសិនជាអត់មានសមត្ថភាពវិញណាអត់អាចមកអង្គុយរៀនអត់អាចមកស្ចង់អារម្មណ៍លើការរៀនសូត្រនៅក្នុងบ้านទេអញ្ចឹងនៅពេលនេះយើងត្រូវទាញចិត្តយើងមកឲ្យក្នុងបច្ចុប្បន្នភាពបច្ចុប្បន្នភាពយើងបដោលលើអីហ៎សួរថាឥឡូវនេះយើងនៅទីណានេះខ្លួនយើងជាម្ចាស់ជីវកម្មហ្នឹងយើងនៅទីណាខ្លួនយើងមានសុខភាពពី COVID ដែរអត់ណាពីព្រោះ អូក្នុងមួយថ្ងៃមួយថ្ងៃការฉลองហ្នឹងកាន់តែច្រើនទៅច្រើនទៅណាឥឡូវហ្នឹងគឺដោយសារតុបតលជាមួយនឹងការฉลองហ្នឹងហើយបាននៅក្នុងរីករាយធំពេញយើងម៉ោង8យប់ទៅបិទបិទបំរាមកោចដាក់បំរាមកោចបិទហើយដល់ពេលអញ្ចឹងគឺឥឡូវនេះបិទការฉลองខែតទៀតអញ្ចឹងគឺគឺមានអារម្មណ៍មួយថារហិតតែសម្ពាធធ្វើឲ្យយើងរហិតតែ stress ដែរអញ្ចឹងយើងឲ្យដឹងថាខ្លួនយើងឥឡូវពេលនេះនៅណា ប <laughs> ើយើងម <laughs> ានសវត្តភាពហើយណាគឺជារួមអស់ចាហើយយើងសំៃមើលថាអ្នកដែលមាន COVID-19 វិជ្ជមានតើពួកគាត់វេទនាយ៉ាងម៉េចណាយើងដឹងហើយថាបើយើងនិយាយអំពី COVID-19 វាជាជំងឺដែលធ្ងន់ជាងផ្ដាសាយហើយវាអាចធ្វើឲ្យយើងស្លាប់អញ្ចឹងយើងសំៃមើលថាពេលដែលយើងកាត់ផ្ដាសាយណាតើខ្លួនយើងយ៉ាងម៉េចគេងស្រួលប៉ុណ្ណាពិបាកប៉ុណ្ណា អញ្ចឹងចោះទម្រាំ COVID-19 ទៀតអញ្ចឹងយើងត្រូវចាប់អរំថាខ្លួនយើងមានសុវត្ថិភាពពី COVID មានន័យថាខ្លួនយើងសម្ងាត់ហើយហើយយើងមើលមើលនៅក្នុងមួយថ្ងៃណាយប់ម្សិលជៀង90ណាមានន័យថាចំនួនការឆ្លងអញ្ចឹងកាលនេះហើយដល់ពេលដែលយើងមានសុវត្ថិភាពមួយទៀតយើងត្រូវដឹងណាស់សួរថាតើអាជីវកម្មរបស់យើងយ៉ាងម៉េចមកដល់ពេលនេះប៉ះពាល់ដែរទេនៅពេលដែរចាប់ពីការដាក់បំរំកោជលរយៈពេលពីសប្តាហ៍នឹង អញ្ចឹងវាអាចវាអាចប៉ះពាល់បើសិនជាក្នុងអាជីវកម្មអាហារឋានអីអីឬមួយក៏ភោជនីយដ្ឋានដែលដែលលុបដោនៅយុបយុបគឺគឺអាចនឹងប៉ះពាល់អញ្ចឹងវាអាចប៉ះពាល់មកលើប្រាក់ចំណូលក៏ប៉ុន្តែយើងត្រូវចាំដែរថាបើសិនជាខ្លួនយើងនឹងមានសวัสดิភាពជារឿងមួយសំខាន់ណាដោយពាក្យចិនមូរ៉ាមួយបើពាក្យថាម៉េចរក្សាប្រីมันខ្វះអោដអញ្ចឹងយើងត្រូវដឹងថាខ្លួនយើងគឺជាមនុស្សដែលដែលមានភាពស្អាតវៃនៅពេលដែលយើង អឺឆ្លងផុត Covid បានពេលហ្នឹងហើយដែលយើងអាចស្ដារជីវកម្មរបស់យើងឡើងវិញបានអញ្ចឹងបើយើងមើលចាក់ស្ដាយសួរខ្លួនយើងមានអីខ្លះយើងមានទុនធានណាយើងមានជាពិសេសគឺភាពឆ្លាតវៃពីព្រោះភាពឆ្លាតវៃនេះអត់អាចទិញបានទេណាអត់អាចទៅអត់មានលុយដោនៅណាទេពីព្រោះតាក់តងទៅនឹងភាពឆ្លាតវៃនេះគឺ គឺជាបញ្ញាដែលយើងរៀនសូត្របានពីអវ័យដែលយើងធ្វើគឺអាចមានតាដូរយើងទេអញ្ចឹងកន្លែងហ្នឹងសំខាន់ណាស់អញ្ចឹងពេលដែលយើងផ្ដោតមកលើខ្លួនឯងថាខ្លួនយើងនេះគឺយើងមានសមត្ថភាពយើងមានភាពខ្លាំងវៃណាអញ្ចឹងអញ្ចឹងយើងអាចទប់ទល់ជាមួយនឹង stress បានហើយមួយទៀតយើងត្រូវដឹងដែរថាខ្លួនយើងគឺកាលណាយើងនិយាយពី stress វាជាប្រតកម្មអារម្មណ៍ឯង អញ្ចឹងនៅពេលដែលយើងសម្រួលអារម្មណ៍របស់យើងវានឹងធូរស្បើយទៅតាមនឹងដែរអញ្ចឹងបើយើងនិយាយអំពីវិធីសាស្ត្រក្នុងការសម្រួលអារម្មណ៍ណាដូចជាការធ្វើអីជជែកជាមួយមនុស្សណាដែលយើងអាចទុកចិត្តឬមួយកោមនុស្សណាដែលជួយផ្តល់កម្លាំងចិត្តយើងបានយើងអាចចំណាយពេលក្នុងការជជែកប៉ុន្តែការជជែកឥឡូវគឺយើងពេលច្រើនយើងប្រើតាមអនឡាញឬមួយកោតាមទូរស័ព្ទអីអ៊ីចឹងមួយទៀតអ្វីដែលជាការចាប់អារម្មណ៍ការពិមុនណាយើងរមូលមុខចំនួន បើយើងយើងពីមុខចំនួនយើងអត់មានពេលឲ្យគ្នាសម្រាប់ក្រុមគ្រួសារទេណាសម្រាប់ប្តីប្រពន្ធកូនទេអញ្ចឹងការថែគឺយើងអត់អាចថែគ្នាបានទេហើយដល់ពេលប្រហែលជាយើងជាប់រវល់ប៉ុន្តែបើយើងនិយាយអំពីពេលនេះការរវល់សម្រាប់លោកល ուս ស្រីដែលជាម្ចាស់អាជីវកម្មខ្លះគឺគឺគឺអាចមានពេលក្រាន់ប่าជាងមុនណាអញ្ចឹងបើយើងនិយាយអំពីពេលវេលានេះវាជាពេលវេលាដែលយើងត្រូវ អឺដែលយើងមានពេលជើញឲ្យគ្នាអញ្ចឹងដែរយើងអាចថែគ្នាបានអញ្ចឹងអ្វីដែលសំខាន់មែនតើណាគឺវាជាឱកាសក្នុងការពង្រឹងចំណងមโนចេតនារវាងគូស្វាមីភរិយាអេរវាងអពុកមតាជាមួយនឹងកូនណាហើយយើងអាចបង្រៀនឬមួយក៏មើលថែតកូនហើយការហូបបាយជុំគ្នាគឺជាអ្វីដែលល្អសម្រាប់គ្រួសារហើយត្រូវចាប់អារម្មណ៍ថាយើងដោយថាលោស្រីជាម្ចាស់ជិះកម្ម យើងខំប្រមូលលុយសម្រាប់អីសម្រាប់ទុកឲ្យកូនកូនប៉ុន្តែសូមជម្រាបលុយវាជាតម្រូវការគោះក្បាលទេកូនត្រូវការតម្រូវការតាក់ទងទៅនឹងបេះដូងមានន័យថាម៉េចតើអ្វីដែលការនៅក្បែរការថែការការមានន័យថាការតំណឹងស្ណងគ្នាល្អការបដិកដីស្រលាញ់ហ្នឹងណាវាជារឿងមួយចាំបាច់បំផុតសម្រាប់បុតិដាអញ្ចឹងបើសិនជាយើងចង់ឲ្យកូនរបស់យើងរឹងមាំណាលុយ ជួយបានតាមខាងទេប៉ុន្តែអឺក្តីស្រឡាញ់គឺជួយបានមកខាងទៀតហើយបើយើងនិយាយអំពីក្តីស្រឡាញ់ដែលត្រូវការដែលចំណាយគឺពាក់ព័ន្ធតែពេលវេលាទេដើម្បីឲ្យសម្រាប់ការផ្ដោតក្តីស្រឡាញ់រវាងគ្នានៅក្នុងគ្រួសារហើយមួយទៀតបើយើងនិយាយអំពីឱកាសនេះយើងអាចមានពេលស្ាវជ្រាវរួមមកកោអានសិភៅរួមកោដូចថ្ងៃនេះចឹងគឺយើងអាចរៀនតាមអនឡាញបាន អញ្ចឹងសួរថានៅក្នុងក្នុងឱកាសនេះតើយើងយើងអាចធ្វើអីសម្រាប់គ្នាសូមជំរាបអ្វីដែលញោមក៏សម្គាល់មើលឃើញណាអ្វីដែលខ្វះគឺអាហារបេះដូងតែម្ដងអញ្ចឹងហើយបានបានអឺស្ត្រីឬមួយកោបរោះមិនមែនថាបរោះនឹងអត់ត្រូវការបេះដូងទេគ្រាន់តែថានៅក្នុងផ្នែកចិត្តសាសអឺបេះដូងគឺខ្លាំងសំខាន់បំផុតសម្រាប់មនុស្សស្រីអញ្ចឹងអ្វីដែលជារំលើកាបេះដូងណា អ្វីដែលខ្ញុំសិក្សាស្រាវជ្រាវឃើញមកគឺមាន5ចំណុចអញ្ចឹងអ្វីដែលយើងអាចផ្ដាល់ឲ្យគ្នាបានមានន័យថាទី1យើងត្រូវធ្វើឲ្យផ្ដាល់ឲ្យគូស្វាមីឬគូភរិយាហ្នឹងទទួលអារម្មណ៍ថាមានតម្លាយទី2គឺអារម្មណ៍យល់ចិត្តទី3គឺអារម្មណ៍ផ្កាត់គូឬគូអារម្មណ៍ care ទី4គឺអារម្មណ៍សុខភាពមានន័យថាមិនធ្វើឲ្យភ័យមិនធ្វើឲ្យព្រួយមិនធ្វើឲ្យខ្លាច ហើយនឹងទី4គឺតកតងទៅនឹងអារម្មណ៍ប្រៃអមាននេះថាធ្វើឲ្យរំភើបរីរចិត្តអញ្ចឹងសាកសម័យមើលមើលអំពីស្នៃក្រៀមដំបងរបស់លោកស្រីសាកមើលថាតើស្នៃក្រៀមដំបងដំបងឡ ாய் នោះដែលតើបចាប់តាមខ្លាយជាគូស្វាមីប្រយានេះណាតើតំណែងរបស់លោកលោកស្រីយ៉ាងម៉េចដែរពីព្រោះយើងយើងគិតមើលថាពេលហ្នឹងវិជាក្រៀមមួយដែលយើងអាចរំលឹកអនុស្សាវរីយ៍ណា ប ոչ យើងយើងគិតមើលខ្លួនយើងណាគូស្នែណាដូចទុំឯនឹងទៀវអញ្ចឹងហើយបើយើងនិយាយអំពីទុំឯនឹងទៀវពេលវាលា30នាទី60នាទី1ម៉ោង2ម៉ោងអីហ្នឹងណាថ្លៃជាងមាសបិចទៀតណាអញ្ចឹងហើយបានឥឡូវឱកាសនេះវាយើងមានពេលឆ្លើយក្នុងការធ្វើអីសម្រាប់គ្នាអញ្ចឹងលោកលោកស្រីអាចអាចអាចគិតឡើងវិញអំពីស្នែគេដំបងហើយយើងអាចចាប់ផ្ដើមពង្រឹងវាឡើងវិញណា អឺពេលដែលយើងពង្រឹងយើងត្រូវគិតអំពីអារម្មណ៍ទាំង5នេះពីព្រោះអារម្មណ៍ទាំង5នេះនៅពេលដែលយើងធ្វើឲ្យដៃគូទទួលអារម្មណ៍ថាអូគាត់មានតម្លៃណាស់យើងយកចិត្តគាត់ណាស់យើងខែរគាត់ណាស់យើងផ្ដល់អារម្មណ៍សុវត្ថិភាពឲ្យគាត់ណាស់យើងធ្វើឲ្យគាត់ត្រេកអរណាស់ពេលហ្នឹងហើយដៃបេះដូងគាត់ឡើងខ្លាំងបេះដូងគាត់រងមួមគាត់មានកម្លាំងចិត្តគាត់អាចធ្វើអីគ្រប់បែបយ៉ាងគាត់អាចទប់ទល់ជាមួយនឹង stress បានគាត់អាច throw អបព័ន្ធការពាររាងកាយអាចទប់ទល់ប្រឈមណាធ្វើមិនកុំឲ្យមានរោគសែងផ្សេងចុះក្នុងខ្លួនរួមទាំងជំងឺ Covid ផងដែរអញ្ចឹងហើយបានប្រព័ន្ធការពារក្នុងខ្លួនយើងគឺថត់ទៅលើមនុស្សស្រីថត់ទៅលើបេះដូងអញ្ចឹងហើយបានការការថែទាំបេះដូងណាទីពួរអវ័យនេះជាការចាប់អារម្មណ៍គឺភិកច្រើនគេនាំគ្នាទុកបេះដូងចោលណាអញ្ចឹងត្រូវចាប់ដានគិតឡើងវិញអញ្ចឹងអវ័យដែរខ្ញុំចង់បយៈជូនណា អឺតាក់ទងទៅនឹងកត្តាជោគជ័យបញ្ញាខុសក្បាលមកក្នុងផ្នែកចិត្តសាស្ត្រដែលគេស្រាវជ្រាវមកគឺបញ្ញាខុសក្បាលមានតែ20%ទេណាបញ្ញាបេះដូងមានដល់80%ដែលធ្វើឲ្យមនុស្សយើងជោគជ័យណាហើយមូលដ្ឋាននៃភាពជោគជ័យគឺកម្លាំងចិត្តមូននឹងលោកលោកស្រីចង់ធ្វើអីមួយសួរខ្លួនឯងសិនតើតើខ្លួនឯងមានកម្លាំងចិត្តខ្លាំងប៉ុណ្ណាហើយបើមិនចិត្តកម្លាំងចិត្តយើងខ្លាំងណាគឺយើងអាចទៅមុខរួចហើយ ណេះហើយកម្លាំងចិត្តមិនថត់ទៅលើខួរខ្វាទេគឺថត់ទៅលើបេះដូងហើយគុំគុំមើស្រាបេះដូងគុំធូបបាបេះដូងឬមួយក៏ចាប់បេះដូងចំຕົកណេះព្រោះបើយើងធ្វើអញ្ចឹងអាចមានថ្ងៃទទួលបានសេចក្តីសុខទេហើយអ្វីដែលខ្ញុំចង់បញ្ជាក់ជូនមួយទៀតណាគឺពាក់ពន្ធតំណឹងបេះដូងដូចសេះអញ្ចឹងខួរបាដូចរតេះមានតែសេះទេដែលអូរតេះហើយអរតេះអាចអាចអូសេះទេអញ្ចឹងអឺរតេះអាចអត់ អត់អាចអត់សេះទេព្រោះតើតើអត់សេះគឺកៀងហើយប៉ុន្តែសេះទេដែលអាចដែលអាចអត់ទៅទេអញ្ចឹងយើងត្រូវចាប់អារម្មណ៍ត្រង់ហ្នឹងហើយអ្វីដែលជាការកត់សម្គាល់ឃើញផ្អៀងមរោខួរក្បាលខ្លាំងពីព្រោះជីវិតយើងជីវិតយើងដូចយើងរែកទឹកអញ្ចឹងមកចម្រៀងខួរក្បាលមកចម្រៀងបេះដូងពីព្រោះបេះដូងនឹងខួរក្បាលវាជាធាតុសំខាន់តាំងពីណៃផ្លូវចិត្តអោះបើយើងនិយាយអំពីបេះដូងយើងទៀតណាបេះដូងវាជាស្នូលណាពីព្រោះកម្លាំងចិត្តយើងណា គឺធ្វើលើបេះដូងអញ្ចឹងកាលណាយើងចង់ធ្វើអីជោគជ័យបើសិនជាបេះដូងនឹង튼ណាបេះដូងអាចមានមូលដ្ឋានណាគឺតើអត់រួចទេអញ្ចឹងកាលឯងនឹងដែរដែរយើងសំខាន់ពីព្រោះអ வை ដែរជាការកត់សម្គាល់បើសិនជាបកគលនឹងមានកម្លាំងចិត្តខ្លាំងមានថាបេះដូងនឹងបានអាហារធ្វើអីគឺជោគជ័យប៉ុន្តែបើសិនជាបេះដូងអត់មានកម្លាំងផងគឺតើអត់រួចទេហើយតេតូនទៅនឹងបេះដូងនេះដែរខ្ញុំបានសរសេរសិភៅមួយគឺព្រមវិហេធរ ពីព្រោះអ្វីដែលដែលក្នុងនោះគឺបហាអំពីអ្វីដែលត្រូវធ្វើសម្រាប់គ្នាអឺអូមាថាខ្លួនយើងជាជាតកែអញ្ចឹងយើងអាចចង់ឲ្យកូនចៅធ្វើការចេះពីបេះដូងអញ្ចឹងតើដល់យើងយល់ពីបេះដូងកូនចៅហើយយើងចេះបំពេញទៅបានកូនចៅអាចធ្វើការឲ្យយើងបានហើយបើសិនជាខ្លួនយើងហ្នឹងអឺជីពស្วามៃបំពេញឲ្យព្យាយាមហ្មិចគឺក្នុងសភាខ្ញុំសរសេរលំអិតទាំងអស់ អញ្ចឹងអឺសភារខ្ញុំបានបោះពំរួចហើយអឺក៏មានការចាយចាយលុយដែរអញ្ចឹងខ្ញុំទុកទុកឱកាសនេះទុកឲ្យមានជាជំនួយវិញដើម្បីអឺងាយស្រួលក្នុងការឆ្លើយតបវិញពីព្រោះថាពេលខ្លះតើអ្វីដែលខ្ញុំនិយាយទៅគេឡូយល់តែខ្ញុំអញ្ចឹងខ្ញុំខ្ញុំខ្ញុំអាចរងចាំជំនួយសម្រាប់អឺរងចាំឆ្លៅជូនលោកលោកស្រីបាទសូមអរគុណខ្ញុំខ្ញុំសង្ខេបខ្លីប៉ុណ្ណឹងបាទសូមអរគុណ